ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វិទ្យាមណ្ឌលសិក្សាភាសាអង់គ្លេស Niche តាមរយៈគេហទំព័រ niche.com ថ្ងៃនេះខ្ញុំនឹងចែករំលែកជាមួយអ្នកទាំងអស់គ្នានៅមេរៀនមួយដែលទាក់ទងអំពីលំហាត់វេយ្យាករណ៍ Toefl ហើយលំហាត់នេះជាច្រើនពាក់ព័ន្ធទៅនឹង determiners នៅទីនេះយើងមានលំហាត់ខ្លះៗដែលទាក់ទងអំពី determiners នៅក្នុងភាសាអង់គ្លេស determiners នោះគឺគេចង់និយាយអំពីពាក្យដែលគេដាក់នៅពីមុខ nouns ដែលបញ្ជាក់ន័យឲ្យ noun នឹងហើយពាក្យនោះមានឧទាហរណ៍ដូចជា and articles មានដូចជា this ឬក៏ these ឬក៏ much many ឯទាំងអស់ហ្នឹងអញ្ចឹងពាក្យ determiners ហ្នឹងពាក្យដែលដាក់នៅពីមុខ noun សម្រាប់ពិពណ៌នាឲ្យ noun បន្ថែមអញ្ចឹងលំហាត់ទី1របស់យើងគឺយើងមាន he doesn't have many or much money អញ្ចឹងគេឲ្យយើងទៅជ្រើសរើសរវាង many ហើយ much តែយើងត្រូវជ្រើសរើសមួយណាដើម្បីដឹងថាយើងជ្រើសរើសមួយណាយើងត្រូវមើល noun សិន money គឺជា uncountable noun មានន័យថាយើងរាប់អត់បានទេដល់ពេលយើងរាប់អត់បានអញ្ចឹងយើងត្រូវជ្រើសរើស much យើងអាចជ្រើសរើស many ទេពីព្រោះវាអត្ថន័យដូចគ្នាមែនប៉ុន្តែ many គេឲ្យយើងប្រើជាមួយអីដែលរាប់បាន countable nouns ដល់ពេល much គេឲ្យយើងប្រើជាមួយនឹង uncountable nouns អញ្ចឹងកន្លែងនេះយើងត្រូវជ្រើសរើស much ករណីទី2 I would like a few ឬក៏ a little salt on my vegetables អញ្ចឹងគេឲ្យយើងជ្រើសរើសទៀតហើយតែយើងជ្រើសរើស a few ឬក៏ little ដើម្បីសម្រាប់ចិត្តបានតើយើងមើល noun សិន salt អំបិលរាប់អត់បានទេអញ្ចឹងរាប់អត់បានយើងត្រូវជ្រើសរើស a little សម្រាប់ uncountable noun ហើយ a few សម្រាប់ countable nouns អញ្ចឹងក្នុងករណីនេះ salt ជា uncountable noun អញ្ចឹងយើងត្រូវជ្រើសរើស a little ករណីទី3 she bought that or those cards last night អញ្ចឹងគេឲ្យយើងជ្រើសរើស that ឬក៏ those that គឺសម្រាប់ប្រើជាមួយនឹង singular noun ដល់ពេល those ប្រើជាមួយនឹង plural nouns អញ្ចឹងក្នុងករណីនេះ cards អ្នកទាំងអស់គ្នាឃើញវាមាន at អញ្ចឹងយើងត្រូវជ្រើសរើស those យកយក that ទេដោយសារខាងនេះគេចង់ច្រើនវាគឺជា countable noun ហើយ plural countable noun ទៀតច្រើនករណីទី4 I do not want these ឬក៏ this water អញ្ចឹងអ្នកនេះត្រូវគិតតើ water នេះរាប់បានទេវាជា uncountable noun អញ្ចឹងរាប់អត់បានទេអញ្ចឹងបើវារាប់អត់បានយើងអាចប្រើមួយ these បានទេព្រោះ these នេះដូច those ជាច្រើនដល់ this នេះវាដូច that នេះអញ្ចឹងក្នុងករណីនេះយើងជ្រើសរើស this នេះវិញយកជ្រើសរើស these ទេនៅទីនេះយើងមានលំហាត់បន្ថែមទៀតអញ្ចឹងទី5នេះគេថា there is too much ឬក៏ too many news អញ្ចឹងម្ដងទៀតហើយមុនយើង design នេះបានតើយើងសួរសិនតើ noun នេះ uncountable ឬក៏ countable អ្នកទាំងអស់គ្នាឃើញពាក្យ news អ្នកទាំងអស់គ្នាឃើញ s ចឹងអ្នកនេះអាចថានឹង countable ដែរព្រោះវាមាន s តែ news គឺជាពាក្យមួយដែលករណីពិសេសរវាង non countable ហើយជាមួយនឹង countable ពាក្យនោះមាន s មែនប៉ុន្តែពាក្យនោះមិនមែនជា countable noun ទេផ្ទុយទៅវិញពាក្យនោះជា uncountable noun ចឹងហើយបានជាយើងជ្រើសរើស too much 6 a few ឬក៏ a little people left early ចឹង people រាប់បានបើសិនជា people យើងរាប់បានយើងត្រូវជ្រើសរើស few យកជ្រើសរើស little ទេទី7 would you like less ឬក៏ fewer coffee than this ទម្រង់នេះគឺជាទម្រង់ comparison ចឹងហើយបើអ្នកមានគិតពាក្យ than ហើយពាក្យ less នេះមកពីពាក្យ little fewer នេះមកពីពាក្យថា few ចឹងយើងត្រូវសួរទៀតថាតើ coffee នេះវាជា countable ឬ uncountable កន្លែងនេះវាគឺជា uncountable coffee ដូច water ចឹងជាទូទៅគេប្រើវាជា uncountable ចឹងហើយបានកន្លែងនេះយើងជ្រើសរើស less យកជ្រើសរើស fewer ទី3នេះ this jacket costs too much ឬក៏ too many នៅពីក្រោយវាយើងមើលអត់ឃើញមាន noun ទេចឹងក្នុងករណីនេះគឺវាពាក់ព័ន្ធជាមួយខាងមុខវិញគឺពាក់ព័ន្ធជាមួយពាក្យ cost នេះពេលដែលយើងនិយាយ cost ហ្នឹងគឺយើងចង់និយាយអំពី money ដល់ពេលយើងនិយាយអំពី money យើងត្រូវជ្រើសរើស too much ព្រោះ money អ្នកទាំងអស់គ្នាដឹងហើយពាក្យហ្នឹងជា uncountable noun លំហាត់ដែលខ្ញុំទើបតែបង្ហាញប្រាប់អ្នកទាំងអស់គ្នាអំបញ្ញនេះគឺខ្ញុំដកស្រង់ចេញពីសៀវភៅនេះអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ទទួលបានលំហាត់បន្ថែមអ្នកទាំងអស់គ្នាអាចទៅជាសៀវភៅនេះបានហើយយើងមកសិក្សាជាមួយគ្នាជាចុងបញ្ចប់នេះខ្ញុំសូមថ្លែងអំណរគុណដល់មជ្ឈមណ្ឌលសិក្សាភាសាអង់គ្លេស Niche ដែលបានគាំទ្រដល់ការផលិតវីដេអូទាំងអស់នេះហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ក្នុងការសិក្សាភាសាអង់គ្លេសអ្នកទាំងអស់គ្នាអាចទំនាក់ទំនងមកមជ្ឈមណ្ឌលសិក្សាភាសាអង់គ្លេស Niche តាមរយៈ service@niche.com
បើសិនជាលោកអ្នកចង់ទទួលបានវីដេអូទាំងអស់នេះបន្ថែមទៀតអ្នកទាំងអស់គ្នាអាចចូលទៅកាន់គេហទំព័រ www.adniche.com សូមអរគុណជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់មជ្ឈមណ្ឌលសិក្សាភាសាអង់គ្លេស Adniche តាមរយៈគេហទំព័រ adniche.com ថ្ងៃនេះខ្ញុំនឹងចែករំលែកជាមួយអ្នកទាំងអស់គ្នានៅលំហាត់វេយ្យាករណ៍ Toefl មួយដែលនិយាយអំពី articles លំហាត់នេះតាមពិតគឺវាពាក់ព័ន្ធជាមួយនឹង determiners ដដែលប៉ុន្តែនៅទីនេះយើងនិយាយផ្ដោតសំខាន់ទៅលើ articles នៅក្នុងភាសាអង់គ្លេសមាន articles ចំនួន3ទី1មាន up ទីមាន and ហើយមាន the ប៉ុន្តែនៅក្នុងករណីខ្លះ articles ហ្នឹងត្រូវគេអត់បានប្រើប្រាស់មកមានន័យថានៅពីមុខ noun ហ្នឹងមិនបាច់ដាក់អីទាំងអស់លំហាត់ទី1 please give me ចឹងគេឲ្យមាន blank នេះ cup of blank coffee with blank cream and blank sugar ចឹងគេឲ្យយើងដាក់and the ឬក៏មិនបាច់ដាក់អញ្ចឹងយើងមើលនៅក្នុងករណីនេះ cup វាគឺជា countable noun countable noun មានន័យថាវាអាចរាប់បានហើយបើសិនជា countable noun អាចរាប់បានហើយ noun នឹងប្រើជាទូទៅហើយវា singular អ្នកនេះមើលវាមាន time s ទេវា singular ហើយវាប្រើជាទូទៅគេឲ្យយើងដាក់អញ្ចឹងកន្លែងនេះយើងត្រូវដាក់មូលហេតុដែលយើងដាក់ដោយសារពាក្យនេះ start ពីសលេង cup អញ្ចឹងយើងដាក់ n នេះយើងដាក់វិញបើក្នុងករណីវា start ពីសលេង vowel យើងត្រូវដាក់ n សម្រាប់ coffee គឺជា uncountable noun រាប់អត់បានទេហើយក្នុងករណីនេះវាប្រើប្រាស់ជាទូទៅអញ្ចឹងហើយបានពីមុខនេះយើងអត់ចាំបាច់ដាក់ article អីទាំងអស់អញ្ចឹងយើងមានដាក់អីទាំងអស់នៅទីនេះយើងប្រើសញ្ញានេះអញ្ចឹងទៅជា please give me a cup of coffee ចង់ដាក់អីទេ with cream ហ្នឹងកន្លែងនេះដូច coffee អញ្ចឹង uncountable noun ហើយប្រើប្រាស់ជាទូទៅអញ្ចឹងយើងដាក់អីទាំងអស់ sugar នេះដូចករណី coffee ជាមួយនឹង cream ហ្នឹងអញ្ចឹងយើងដាក់អីដែរចឹង sentence របស់យើងគឺ please give me a cup of coffee with cream and sugar ទី2 my blind card is 4 years old ចឹងគេសួរយើងថាតើនៅនេះយើងចាំបាច់ដាក់អីទៀតអត់ក្នុងករណីនេះយើងចាំបាច់ដាក់អីទៀតទេមូលហេតុគឺដោយសារនៅចន្លោះរវាង noun ជាមួយនឹង possessive adjective យើងអត់ត្រូវការ articles ទេប៉ុន្តែបើសិនជានៅកន្លែងនេះ determiner ប្រភេទជា quantifier ឧទាហរណ៍ដូចជា two my two cars អានឹងបានវិញប៉ុន្តែប្រភេទ determiner ជាលក្ខណៈ articles គេអត់ចាំបាច់ដាក់ទេ three on our trip to Spain កន្លែងនេះមុន Spain គេក៏មាន blank we crossed Atlantic Ocean គេសួរយើងថាកន្លែងនេះដាក់អីទាំងអស់ Spain គឺជាឈ្មោះប្រទេសដូចជាឈ្មោះប្រទេស Cambodia ចឹងយើងនិយាយថា I want to go to Cambodia យើងអត់ដែរនិយាយថា I want to go to the Cambodia ឈ្មោះប្រទេសមួយចំនួនគេឲ្យដាក់ the អញ្ចឹង Spain ដូច Cambodia ចឹងយើងចាំបាច់ដាក់អីទាំងអស់ We cross Atlantic Ocean មហាសមុទ្រអាត្លង់តិកអាហ្នឹងយើងសួរខ្លួនឯងមើលតាមមហាសមុទ្រនោះមានប្រមាណមាន1ឬក៏2ឬក៏3តាមពិតមហាសមុទ្រអាត្លង់តិកឬក៏ Atlantic Ocean នោះមានតែមួយឯងហើយរបស់ដែលមានតែមួយនៅលើពិភពលោកគេឲ្យយើងប្រើប្រាស់ the ដោយករណី the sun the moon នៃទាំងអស់ហ្នឹងនៅទីនេះយើងបន្តលំហាត់របស់យើងបន្ថែមទៀត for David attendedមាន blank Princeton University 5 Lisa attended blank University of Florida អញ្ចឹងសំណួរដែលយើងគួរសួរតើកន្លែងនេះអាណាត្រូវដាក់អីអាណាត្រូវដាក់អីនៅទីនេះគេឲ្យយើងដាក់អីទាំងអស់ដោយសារ university នេះអញ្ចឹងយើងមានឧទាហរណ៍ university college school នៃទាំងអស់ហ្នឹងណាបើសិនជានៅពីមុខហ្នឹងយើងមាន proper noun កន្លែងនេះវាជា proper noun ហ្នឹងមានន័យថាជាឈ្មោះអីទាំងអស់ហ្នឹងបើសិនជាក្នុងករណីអញ្ចឹងគេឲ្យយើងដាក់អីប៉ុន្តែនៅករណីទី5វិញ Lisa attended University of Florida នៅកន្លែងនេះគឺយើង start ដល់ university មុនក្នុងករណីនេះគេឲ្យយើងដាក់ the University of Florida 6 Rita plays កន្លែងនេះ blank violin and her sister plays blank guitar ម្នាក់ទាំងអស់គ្នាមើល violin ឧបករណ៍ violon guitar នេះ guitar ហើយទៅតាំងពីហ្នឹងវាសិតតែជាឧបករណ៍ភ្លេងហើយនៅក្នុងភាសាអង់គ្លេសឧបករណ៍ភ្លេងនេះគេឲ្យយើងប្រើអីទាំងអស់មិនដាក់អីទេនៅហ្នឹងនៅទីនេះយើងមានលំហាត់យើងបន្តទៀតទី7 Mel's grandmother is in blank hospital
Trên cái số dương ta lại nói như cô ta đã article rồi có ập đặt bà sân chỉ nè thằng ngọc nên ta article nè thằng ngọc nên ô nên đã đợi hai nè thằng ngọc nên môi tiết ập đặt bà nè thằng ngọc nên ập đặt hai đuổi nè thằng ngọc nên đã đợi nó ta bất min này khó nè bà sân chỉ dương ập đặt đi cái lại đi dương ập đặt min này hả dây bong quạt nâng chữ dây bong mail nâng chữ hai có trô từ nông một tí bé nằm bây từ tua ban sẽ và cam chia ba chủng người bọc quạt còn ta ở sân dương đã đợi is in the hospital min đây há qua tàu nó mềm chữ thì chúng ta có tàu mơ nè chủng người nam môi xem tiết rư có qua ai còn là nơi nó ở kia nam môi nó một tí bé tai qua mềm nè chủng người này chân lại nó đặt man làm tí đặt đợi ở bán rư ớt đặt ở bàn sai từ lựa từ này dương trong vậy còn ta không cạn này ní sự nghiệp nhưng cần hay ớt đặt thời chỉ của con dễ chắc cho người cô là tầm bé là sao có chữ về nhân tử Team bay. Last night there was blank bird singing. Cái này như cái từ bird. Bird cứ chỉ countable noun. Nhưng ai nên bạn xây trá nên có bạn xây mùi trên từ. But countable noun nó plural nhưng thành s birds nè. Và tay không cạnh này như up ahead. Chân tay như đại kì. Dương mình chùm rớt bí. Cứ dương mình chùm rớt up. Rồi dương mình chùm rớt đợi. Còn tay ở sân như nè nó off như chân rớt up. Nào đây trong vậy ha. Bird nó chỉ bird tu tử. Bird tu tử. Đại dương họ đăng thả bird nó mùi nà. Ôi thì họ dùng mấy như họ là lưu cái chiếng. Tại vì họ đăng thả bird mùi nà thì cho nên cạnh này như chân là còn ta có sân như anh như tặng đất. To ta đẹp ta họ nên đăng thả bird nó mùi nà. Còn ta nó không ăn từ đấy ní. Dương họ đăng thả nó mùi nà. Cho nên đợi như tạo bà này. Như thở đặt ở mình. Hai số thăm ấy bằng cái lái nó dương ai. Dương phổ cho nó chùm rơ ấp đặt article đó bị dương ấp đặt ấp thở. Đời xa cái lại ní, vì cứ chỉ countable noun. Hai countable noun, singular thì về đã singular countable noun ta chỉ là nạc tu tơ chứ khi tầm rời dương đặt dương đặt bàn này. 9. Chair that you are sitting in is broken. Chân cái lại ní dương đặt được đặt. Bởi dương đặt đó. Dương thật số tha chair ní kì. Chair cứ chỉ đôi cạnh này vợ ní chân. Vì cứ chỉ countable noun. Hai cái này ní kia pra chỉ là khả singular. Mình chân bà sân chỉ pra là khả singular. Dương mình chùm rớt đợi đi các bạn. Dương mình chùm rớt đợi đi các bạn. Còn tay cái này ní ăn tờ nấy không biết nữa đi. Bởi lẽ đó này án chair that you are sitting in. Chân sầm nối là dương cô đã xua cứ ta cái này ní chair nó ở chỉ tu tới. Rồi có chair muốn để đăng cho bài. Chair that you are sitting in. Đó sang ăn tờ nấy that you are sitting in. Vì cái chair ta dương đăng này. But tôi nhìn cho all cái của cái đâm này thà cái ấy mua na là dương phong thành dày chân bạn áo mà còn lại ní dương pra ở ba này dương phải pra đất luôn vì pro thắt đất kia sầm rập pra chỉ muốn nào ná đại nẹt càng nẹt giấy càng nẹt sẽ đạp nó so tại đầm thằng nào ná để cái phong thành dày chân không cạnh đấy ní đòi xa adjective clause này vì cái chair này ở chair ní chân hai bạn của ở chair ní mình chỉ chair tu tơ kia để cứ chỉ chair mỗi để specific tăng nét giấy cả đỡ, nét sẽ đọc cả đần, cho nên hai bạn dùng pra cả đần, dương hoặc pra cả ở để luôn hát cái khiêm tư tay của hai pra nét ngọc niệm bài mình ní, cứ khiêm đọ sắm trên vì sự phơi ní, trong bờ sân chỉ nét ngọc ní trong một tu ban bằng hai phần thái, nét ngọc ní ai ta chiêu sự phơi ní bán hay dương một sắc sang cho mỗi ní, chỉ trong chọn ní khiêm sông lại nó còn đo mình chạm đôi sắc sang về etnic để ban control được cả từ video của ngọc ní, hay bờ sân chỉ nét ngọc ní nhìn trong ngọc không ca sắc sang đểអ្នកទាំងអស់គ្នាអាចទំនាក់ទំនងមកបញ្ចាំដូចសិក្សាភាសាអង់គ្លេស Adniche តាមរយៈ service@adniche.com បើសិនជាលោកអ្នកចង់ទទួលបានវីដេអូទាំងអស់នេះបន្ថែមទៀតអ្នកទាំងអស់គ្នាអាចចូលទៅកាន់គេហទំព័រ www.adniche.com សូមអរគុណ